បាទសូមស្វាគមន៍ប្រិមត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube ជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលក្រុមចំណងជើងថា ត្រី ដាណា កំពុងបាទតែធ្វើសច្ចាប្រតិធានបញ្ជាក់ពីភាពស្មោះត្រង់ដោយដាក់បណ្ដាសាបាទថ្ងៃនេះបាទអ្នកនាង ត្រី ដាណា បាទ គឺកំពុងតែបានធ្វើសច្ចាប្រតិធាននិងដាក់បណ្ដាសាផងដែរបាទតោះខ្ញុំស្ដាប់អត្ថបទព័ត៌មានទាំងអស់គ្នាបាទអ្នកស្រីត្រីដាណាថៅកែហាងពេជ្របាទចិត្តធននិងស្វាមីនៅរុស្ស៊ីថ្ងៃទី15ខែសីហាឆ្នាំ2021នេះបាននឹងកំពុងធ្វើសច្ចាប្រតិធានដើម្បីបញ្ជាក់បាទសេចក្តីទាញត្រង់និងបញ្ជាក់ពីអត្តចរិតរបស់ខ្លួនផងដែរ ក្នុងការឡាយវីដេអូក្នុងកម្មវិធីបង្ហាញពីភាពស្មោះត្រង់នោះអ្នកស្រីត្រីដាណាបានសរសេររៀបរាប់ដូចនេះថាសួស្តីបងប្អូនទាំងអស់គ្នាជួបបាទជាមួយនាងខ្ញុំនៅក្នុងកម្មវិធីសច្ចាប្រតិធានបញ្ជាក់សេចក្តីស្មោះត្រង់ទៀងត្រង់និងបញ្ជាក់ពីអត្តចរិតរបស់នាងខ្ញុំហើយជាមួយនឹងកម្មវិធីបង្ហាញនូវភាពស្មោះត្រង់មុននឹងធ្វើកម្មវិធីនេះឡើងថកែហាងពេជ្របាទរូប នេះក៏បានបង្ហោះសារជូនដំណឹងកាលពីយប់មិញផងដែរថាថ្ងៃស្អែកជួបជាមួយនឹងនាងខ្ញុំនៅក្នុងកម្មវិធីសច្ចាប្រតិធានបញ្ជាក់ពីសេចក្តីស្មោះត្រង់ទៀងត្រង់និងបញ្ជាក់ពីអត្តចរិតរបស់នាងខ្ញុំហើយមួយវិញទៀតជាកម្មវិធីបង្ហាញនូវភាពស្មោះត្រង់ហើយកម្មវិធីចុងបញ្ចប់គឺជាកម្មវិធីដាក់បណ្ដាសាទៅកាន់បុគ្គលមួយចំនួនដែលព្យាយាមចង់ជួនពន្លិច អ្នកដតីដើម្បីភាពល្បីល្បាញខ្លួនឯងសូមបងប្អូនរងចាំមើលការឡាយទាំងអស់គ្នានៅវេលាម៉ោង11:30នាទីបាទស្អែកនេះដោយមានរៀបចំកម្មវិធីនេះនាងខ្ញុំបានរៀបចំឡើងយ៉ាងល្អិតល្អន់និងរៀបចំទៅតាមប្រពៃណីរបស់ជនជាតិខ្មែរយើងបាទក្រោយមកនៅយប់ថ្ងៃដដែលនោះអ្នកស្រីត្រីដាណាក៏បានបង្ហោះសារភាពស្មោះត្រង់របស់ខ្លួនផងដែរថា ពួកខ្ញុំទាំងពីរស្រឡាញ់ភាពស្មោះត្រង់និងទំនួលខុសត្រូវខ្ពស់បានហើយនឹងស្រឡាញ់នៅអំពើល្អអំពើល្អមិនសាបសូន្យឡើយហើយនឹងអំពើល្អដែលពួកខ្ញុំបានធ្វើកន្លងមកគឺបានរញច្រានពួកខ្ញុំទៅដល់ចំណុចមួយសូមបងប្អូនទាំងអស់គ្នាចូលរួមសាងអំពើល្អឲ្យបានគ្រប់គ្រប់គ្នា បាទថ្ងៃនេះផងដែរយើងឃើញថាអ្នកស្រីត្រីដាណាបាទជាមួយបាទម្ចាស់ក្រុមហ៊ុនអគ្គនាយិកាបាទជាមួយនឹងស្វាមីរបស់គាត់បាទបានធ្វើសច្ចាប្រតិធានបាទបញ្ជាក់ពីភាពស្មោះត្រង់បាទជាមួយនឹងការរស់ស៊ីជាមួយនឹងប្រេនទាំងបីបាទជាមួយនឹងប្រេន PNP ប្រេនបាទនោះណាបាទប្រេន CTM បាទដែលសច្ចាប្រតិធានបាទដោយភាពស្មោះត្រង់ថាលោកស្រីមិនដែលរកស៊ីវិជវិបាទ ទៅលើបានរ៉ូស៊ីតែមានភាពស្មោះត្រង់បាទក្នុងកម្មវិធីនេះក៏ឃើញផងដែរថាមានការរៀបចំបាទយ៉ាងអធិកអធមបាទទៅតាមប្រពៃណីបាទរបស់ខ្មែរយើងផងដែរបាទចឹងអត្ថបទព័ត៌មានខ្លីក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា